ប្រិមត្តទស្សនិកជនទីគោរពនេះជាទស្សនវិភាពនៅពីមុខវត្តពោធិព្រឹកហៅវត្តខ្ទរដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 6A ស្ថិតនៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញយើងឃើញថានៅថ្ងៃបិណ្ឌទី13នេះឃើញមានពុទ្ធបរិស័ទជាច្រើនគាត់បានអញ្ជើញមកប្រគេនតីយទានក៏ដូចជាចង្ហាន់ជូនដល់ព្រះសង្ឃនៅវត្តនេះផ្ទាល់តែម្ដងហើយយើងឃើញថាការរៀបចំសម្រាប់ការទទួលតីយទានក៏ដូចជាចង្ហាន់សម្រាប់វត្តខ្ទរនេះយើងឃើញថាមានការដាក់ជាក្រែរោងហើយមានតុកៅអីដាច់ចម្លែកពីគ្នាពលគឺគាត់មានការគោរពនៅវិធានការសុខាភិបាលដោយមិនឲ្យមានការប្រមូលផ្ដុំកក់កុញច្រើននោះទេពលគឺមួយគ្រួសារដែលគាត់អញ្ជើញមកប្រគេនតីយទានក៏ដូចជាកង្ហានដល់ព្រះសង្ឃហ្នឹងគាត់មានរយៈពេល5នាទីសម្រាប់ចូលទៅប្រគេនហើយក្រោយពី5នាទីគឺគាត់ផ្លាស់ប្ដូរឲ្យគ្រួសារដទៃទៀតចូលទៅប្រគេនវិញម្ដងយើងខ្ញុំទាំងអស់គ្នាដែលជាពុទ្ធបរិស័ទក៏ដូចជាព្រះសង្ឃក៏បានរៀបចំតាមការណែនាំរបស់រាជរដ្ឋាភិបាលឬក្រសួងសុខាភិបាលដែលលោកបានធ្វើការណែនាំមកគឺថាយើងធ្វើមិនឲ្យខុសទេគឺ3កុំ3ការពារទាំងអស់គ្នាលោកណាដើម្បីឲ្យមានសวัสดิភាពដល់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាប្រជាជនទាំងអស់ដែលគាត់បានស្ម័គ្រចិត្តមកចូលរួមប្រគេនចង្ហាន់វណ្ណជនប្រគេនដល់ព្រះសង្ឃនៅក្នុងវត្តតោពុយព្រឹកនេះគឺថាយើងបានការពារទាំងអស់គ្នាមិនឲ្យមានបញ្ហាអ្វីកើតឡើងចំពោះបុគ្គលម្នាក់ម្នាក់យើងចេះការពារទាំងអស់គ្នាហើយយើងមានអកលបាញ់ទាំងប្រសងក៏មានអកលបាញ់ប្រសក់ក៏មានបាញ់បាទគណៈកម្មការចាវត្តក៏យើងការពារកម្លៀតទាំងអស់គ្នាគឺថាយើងទទួលមិនឲ្យជួបជុំគ្នាទេបាទមិនឲ្យជួបជុំគ្នាលោកណាអ្នកខ្លះគាត់ថាធ្វើយ៉ាងដូចស្រួលបាទធ្វើស្រួលណាព្រោះតែយើងមកគឺអត់បាននៅយូរដូចយើងនៅវត្តប្រកេតចង្ហាន់នៅសាលាបុណ្យនេះទេគឺថាគាត់មកតែរយៈពេល5នាទី10នាទីបានទៅផ្ទះវិញហើយគឺថាងាយស្រួលបំផុតហើយគាត់មកនេះគឺគាត់មកអត់មានប្រាក់រងចាំអីទេគឺថាគាត់ចង្កេតរួចគាត់វិលត្រឡប់ទៅផ្ទះវិញប្រកេតរួចគាត់វិលត្រឡប់ទៅផ្ទះវិញណាលោកណាបាទគាត់មកប្រយ័ត្នគឺដាក់អកលដាក់ម៉ាស់អីរៀងរៀងខ្លួនចឹងណាទស្សនិកជនត្បិតតែយើងឃើញថាមានការប្រកេតតែទៀនក៏ដូចជាចង្ហាន់ប្រសងនៅខាងក្រៅរបងវត្តក៏ពិតមែនប៉ុន្តែយើងឃើញថានៅក្នុងវត្តហ្នឹងគឺអត់មានការប្រពៃនៅពិធីសាសនាដែលធ្លាប់ធ្វើកន្លងមកនោះទេហើយចំពោះសម្ដាប់ធ្នាប់វិញក៏យើងឃើញថាមានការជួយសម្រួលពីសំណាក់បងបងដែលជាប្រជាការពារក៏ដូចជាកងកម្លាំងសមត្ថកិច្ចនៅក្នុងមូលដ្ឋាននេះផ្ទាល់ផងដែរពីខ្ញុំសនថា PNN ធ្វើសេចក្តីរាយការណ៍ពីមុខវត្តពោធិព្រឹកហៅវត្តខ្ទរ